អែនចនកូនប្រុសតារាចម្រៀងព្រាបសុវត្ថិនាំមិត្តបរទេសច្រៀងរៀបរាប់ពីទុក្ខលំបាកកម្ពុជារងការឈ្លានពានពីថៃឲ្យពិភពលោកបានដឹងអែនចនកូនប្រុសតារាចម្រៀងព្រាបសុវត្ថិកំពុងរស់នៅលើទឹកដីអាមេរិកបាននាំមិត្តបរទេសចំនួន4នាក់ច្រៀងរៀបរាប់ពីទុក្ខលំបាកកម្ពុជាដែលកំពុងរងការឈ្លានពានពីថៃទោះបីជាកន្លងមកអែនចនដែលជាកូនប្រុសទី2របស់កំពូលតារាចម្រៀងព្រាបសុវត្ថិទទួលរងការរិះគន់ខ្លះៗអំពីការចេញបទចម្រៀងខុសពេលវេលាក្តីតែពេលនេះលោកទទួលបានការសរសើរច្រើនបន្ទាប់ពីបានចូលរួមផ្សព្វផ្សាយបញ្ហាប្រទេសជាតិបង្ហាញទៅកាន់ឆាកអន្តរជាតិនិងការបួងសួងសូមឲ្យប្រទេសកម្ពុជាមានសន្តិភាពតាមរយៈចម្រៀងវីដេអូខ្លីដែលអែនចនបានបង្ហោះលើ Facebook របស់ខ្លួនកាលពីពេលថ្មីៗនេះលោកបានដឹកនាំមិត្តភ័ក្តិបរទេសចំនួន4នាក់ច្រៀងចម្រៀងរៀបរាប់ពីទុក្ខលំបាករបស់កម្ពុជាដែលរងគ្រោះដោយសារការឈ្លានពានពីថៃដើម្បីបង្ហាញទៅកាន់ពិភពលោកឲ្យបានដឹងថាកម្ពុជាត្រូវការសន្តិភាពក្រៅពីច្រៀងរួមគ្នានៅបទចម្រៀងនេះអែនចនក៏បានចូលរួមជាថវិកាពីចម្ងាយចំនួន1000ដុល្លារដើម្បីជួលដល់កងទ័ពនិងបងប្អូនជនភៀសសឹកដែលកំពុងភៀសខ្លួនរត់រកកន្លែងសុវត្ថិភាពបន្ទាប់ពីរងគ្រោះដោយសារការវាយប្រហាររបស់កងទ័ពសៀម។